តោះ Hello សួស្តីខ្ញុំចង់ថ្ងៃនេះខ្ញុំចង់ធ្វើការចែករំលែកដល់លោកវិញមួយដែរជាថាការធ្វើបង្ហាញនេះគឺខ្ញុំបង្ហាញសម្រាប់អ្នកដែលគាត់អត់ចេះទេបាទហើយអ្នកបងប្អូនគាត់ដែលគាត់ចេះគាត់ជំនាញហ្នឹងគាត់អាច skip ចោលទៅគឺ OK អញ្ចឹងណាថ្ងៃនេះដែរគឺខ្ញុំចង់ចែករំលែកនេះកុំព្យូទ័រយើងវាអត់ឃើញ Wi-Fi បើវាអត់ load ឈ្មោះឲ្យវាមានថាវាអត់វាបាត់ទោះបីយើងតែកន្លែង Wi-Fi ណាក៏វាអត់ load ឈ្មោះឲ្យកន្លែងនេះទេអញ្ចឹងណាបាទអញ្ចឹងចង់ដឹងថាគេធ្វើម៉េចអញ្ចឹងបងប្អូននឹងចូលមើលជាមួយខ្ញុំទាំងនេះយើងចុចចូលទៅពាក្យថា network មកអញ្ចឹងវាចូលទៅកាន់ setting មួយទៀតយើងចុចចូលទៅពាក្យថាnetwork and sharing មកហើយតទៅបងប្អូនចុចពាក្យថា change adapter មក setting កន្លែងនេះដែរខ្ញុំពុំឆ្ងល់ដែរថាពីមុនគាត់តែខ្ញុំទៅពេលវាដាច់អញ្ចឹងខ្ញុំគាត់ចុចចូលទៅប៉ុណ្្នឹងហើយខ្ញុំចុចពាក្យថា disable នេះខ្ញុំបិទវាសិនអញ្ចឹងណា OK ហើយបន្តទៅខ្ញុំគាត់តែបើកវា enable វាមកចុចតែប៉ុណ្្នឹងមកវា load មកហើយមានថា Wi-Fi កន្លែងនេះវា load ឈ្មោះឲ្យវា load តែឥឡូវនេះវាអត់ដឹងថាវា error មិនវាលេង load ឲ្យអញ្ចឹងណាប៉ុន្តែមិនមែនជាបញ្ហាទេបងប្អូនស្វែងមកបងប្អូនមក home មកវិញណានេះកន្លែងសាដើមហើយយើងចុច scroll មកខាងក្រោមអស់នេះបងប្អូនមើលពាក្យថា network reset មកនិយាយទៅយើងគ្រាន់តែ reset ហ្នឹងយើងចុចពាក្យថា reset now ហ្នឹងវា reset computer យើងហ្មង reset network មកឲ្យវាមកទៅគេដើមអញ្ចឹងបងប្អូនគ្រាន់តែចុចប៉ុណ្្នឹងហើយរងចាំនាទី4 5នាទីអញ្ចឹងទៅវានឹងបិទកុំព្យូទ័រយើងហើយវាបើកផ្សារវិញហើយ Wi-Fi នឹងវានឹង load មកកន្លែងយើង automatic ឡើងអញ្ចឹងវា load ឈ្មោះឲ្យយើងអញ្ចឹងណានេះគឺខ្លីៗទេគ្រាន់តែថាពូវាមានអ្នកបងប្អូនខ្លះគាត់អត់ចេះគាត់អត់ដឹងណាដល់ពេលគាត់ដាច់ Wi-Fi គាត់ឆ្ងល់គាត់ជាងទៅអីចឹងទៅគាត់មិនដឹងថាខូចអីក៏អីក៏ពិតមិនខូចអីទៅបងប្អូនគាត់ធ្វើតាមខ្ញុំទៅគឺបានហើយអញ្ចឹងណា OK វីដេអូនេះមានតែប៉ុណ្្នឹងអរគុណ។